ក្នុងព្រៃហើយយើងបានហ្នឹងហើយទៅជក់ព្រមទេព្រៃជក់ព្រមព្រមទេហើយយើងក៏បានមកថតនេះយើងឡើងមកតង់ទី2ហើយតង់ក្រោមរហូតដល់លើតង់ទី2យើងអាតង់ទី3យើងសម្រាប់ព្រោះយើងទេសភាពក្នុងនេះយើងថតពីលើមកឃើញភ្នំទេហើយចានេះមកដល់យើងមកដល់នៅក្នុងព្រៃផ្លូវដែលសម្រាប់ទៀតហ្នឹងយើងតែទោះប៉ុន្តែយើងមានសម្រាប់មានដើមឈើច្រើននៅពេលដែលភ្លៀងមកវាដោះលឹះនិយាយទៅស្អាតមែនទែនណានិយាយទៅភ្លើងស្អាតមែនទែនគឺគួរឲ្យចិត្តទេណាអឺនេះយើងឥឡូវយើងមកដល់ប្រហែលជាម៉ោង11កន្លះដល់មកដល់នេះហើយប្រហែលជាកន្លះម៉ោងទៀតយើងដល់លើហើយអញ្ចឹងយើងចាប់ផ្ដើមមកពីសៀមរាបម៉ោង6បាទណាមកដល់នេះប្រហែលជា4ម៉ោងកន្លះជាងអញ្ចឹងយើងដកការសម្រាប់របស់យើងហើយយ៉ាងម៉ោងចេញហើយយើងសល់អឺ4 4 3ម៉ោងជាង3ម៉ោង40អញ្ចឹងណាអញ្ចឹងនៃការអាគេថាមានឆន្ទៈគឺបានមកដល់លើជាលើកទី1ជាលើកទី1របស់ខ្ញុំហើយហើយក៏មើលទេសភាពនេះស្រស់ស្អាតមែនទែនអញ្ចឹងទៅក្រោយទៅក្រោយនឹងមកនឹងមកទៀតនឹងព្យាយាមមករហូតព្រោះអីយើងមើលទៅលើទេសភាពឥឡូវនេះគឺស្អាតចាប់អារម្មណ៍មែនទែននឹងហើយមានរៃយំចឹងមានកង្កែបយំមានហ៊ីងយំអឺមើលទៅទេសភាពសុទ្ធសាធ100%មកនេះហើយជាឆន្ទៈរបស់ខ្ញុំដែលឡើងមកដើម្បីទី2ហាត់ប្រាណឲ្យមានសុខភាពទី3គឺថ្ងៃភ្ជុំបិណ្ឌផងយើងមកនេះដើម្បីធ្វើបុណ្យផ្នែកខ្លះហ្នឹងហើយដើម្បីឲ្យមាន happy happy ដើម្បីមានសុខភាពខ្លួនឯងដែរដើម្បីអ្វីអ្វីដែលយើងប្រាថ្នាហ្នឹងគឺសម្រាប់ឲ្យមានសេចក្តីសុខហើយគូបាអរគុណអរគុណច្រើនណា